អគ្គនាយកសុកបុនត្រូវបានតុលាការសម្រេចផ្តន្ទាទោសដាក់ពន្ធនាគារ7ឆ្នាំរឿងរំលោភយកដីសាធារណៈនៅកោះរុង ក្រមនេះក៏បានបើកផ្លូវទុកសិតឲ្យប្តឹងឧទ្ធរតាមកំណត់ច្បាប់សូមរំលឹកថាជនជាប់ចោទត្រូវបានតំណាងអយ្យការចោទប្រកាន់ជាផ្លូវការពីបទបំផ្លាញដោយចេតនានៃកិច្ចបំបាត់ដោយទុច្ចរិត ខ្លាចបន្លំឯកសារសាធារណៈនិងប្រើប្រាស់ឯកសារសាធារណៈខ្លែងពាក់ព័ន្ធរំលោភយកដីសាធារណៈរបស់រដ្ឋជាង600ហិកតានៅកោះរុងខេត្តព្រះសីហនុក្នុងអំឡុងឆ្នាំ2016ដល់ឆ្នាំ2019តាមបញ្ញត្តិមាត្រា601 630 630 ប្រមួយរយមួយនិង630នៃក្រមព្រហ្មទណ្ឌ